មានគ្រួសារល្អអ្នកណាក៏គេច្រណែនអ្វីៗក៏មានមិនខ្វះគ្រប់គ្នាស្ញប់ស្ញែងតែរឿងពិតគ្មានអ្នកណាដឹងអ្នកដឹងច្បាស់ខ្ញុំខ្លួនឯងមានតែសមងកាយគ្មានសិទ្ធសម្រេចអើយធ្វើអ្វីក៏ខ្ញុំមិនជុំតលឹកនេះល្មមហើយសុំធ្វើសម្រាប់បេះដូងគ្រប់ពេលមិនដែលតវ៉ាតែស្នេហាខ្ញុំសុំលើកលែងគួរយល់អារម្មណ៍ខ្ញុំផងបានទេស្មន្ត្រីលំដពេលដែលគ្មានបងសុំតុកលងឲ្យអូនរងចាំមីងមីបងសែនអានិតអូនណាមិនដឹងស្មួនយ៉ាងម៉េចទេគ្មានបងក្បែរមីងមីរងទុំម្នាក់ឯងឯកាហើយអរគុណដែលអូនមានចិត្តស្មោះរីកចម្រើនខ្លាំង
ណាទៅព្រានរីនេះមកធ្វើបើទីណាអីឥឡូវវាទៅណាបាត់ហើយវាមិនតន់ទៅណាទេវានៅក្បែរក្បែរនឹងឯងម្ដុំហ្នឹងមិនបងរមើលឃើញចឹងគឺបងឯងហ្នឹងហើយជាព្រានរីនោះមកចុះណៃឆាយបងចាគឺបងឯងនេះមកអោបខ្ញុំហ៎មែនបងអោបបងឯងឬក៏ណៃអោបបងខ្ញុំមិនដឹងទេប៉ាពេលដែលក្រាកឡើងនេះគឺបងឯងអោបខ្ញុំរឿងនេះត្រូវតែស៊ើបមកច្បាស់សិនទៅបាទមិនមែនទេដឹងក្រែងជុំវិញអូនឯងជាអ្នកអោបបងតាអ្នកណាអោបអ្នកណាទីមិនសំខាន់តែអ្វីដែលសំខាន់គឺខ្ញុំជាមនុស្សស្រីណាជាងខាត់កងចានជាងជុំវិញអូនឯងជាអ្នកអោបបងមុនតាទីបងមកឯងចង់ខ្ចីមិនទទួលខុសត្រូវទេបានមកឯងចាក់ទុកហ្នឹងយ៉ាយ៉ាឈប់សិនតែនេះគីនេះដូចឆ្កល់អីតោះឡើងចុះឡើងចុះទៅមើលកម្រងរត់ហ្នឹងអត់មានហត់ទេហត់ហើយក៏ទួញខ្លាំងដែរប៉ុន្តែយើងត្រូវតែធ្វើណែគ្នាដូចចង់ទៅមើលបានម្ដងទៀតសម្បាច់ទេការងារនៅទីនោះទៅយកជាអ្នកចាត់ការបានហើយណែឯងវិញនៅមើលតែក្រុមហ៊ុនវិផាដាទៅបានហើយបើការងារនេះខ្វះខ្លោណាត្រីរស់ក៏រួយទន្សាយក៏រួយឯងនិយាយមកគ្នាគិតថាគូតែដល់ពេលចាត់ការនាងកូនគរីហើយនាងប្អូនរបស់វាមើលតើវាឥឡូវនោះជាមានក្តីសុខដល់កូនមិនចាត់ការវាតែមិនតន់ដល់ពេលនេះចាំដល់ពេលណាហើយរ៉ូសាឯងមើលវាមើលវាកំពុងតែមានក្តីសុខណា
្រូវឯងក៏ដឹងដែរតែទីកម្រងការរបស់យើងតែដែលយើងទៅដាក់កំហុសលើវារឿងរាល់នោះវានឹងរងទុកយ៉ាងធ្ងន់ធ្ងរពីច្បាប់វិន័យគ្រួសារនេះប៉ុន្តែកម្រងការរបស់ឯងណែនេះឯងមិនជឿលើកម្រងការគ្នាទេមែនទេលើកនេះញៀងគុនត្រីវារស់ពិបាកជាងស្លាប់ទៅទៀតឯងចាំតើមើលចុះបានយើងចាំមើលតែថ្ងៃនេះយើងដូចជាចង់លោលេងជាមួយវាទៅត្រីលំដពេលដែលគ្មានបងសុំតោកលោអ្នកកន្ត្រីអាយចាប់យកទៅអស់គួយបងញ៉ាំទៅចាបងចាំយកអី
ួកឯងកំពុងតែធ្វើស្អីហើយធ្វើនេះមានន័យថាយ៉ាងម៉េចទុកទីនេះជាកន្លែងស្អីបានពួកឯងនេះធ្វើអ្វីមានចិត្តគិតពិចារណាសោះសុំទោសឯងពួកឯងធ្វើនេះតើមានភាពថ្លៃថ្នូរឲ្យគ្រួសារទេមកអ៊ំធម្មតាកើតរឿងបែបនេះមិនដល់អត់មានហេតុផលទេគឺចេះទេមកអ៊ំគឺកូនតារីនេះមានចេតនាធ្វើឲ្យទៅដោះគោកំពុងទៅលើនីគីចឹងហើយទៅកើតរឿងនេះឡើងតែម្ដងទៅមែនហើយមកអ៊ំឲ្យក្មួយសុំទោសណាកាប់ប៉ាត់ទៅក្មួយមិនដែលប្រកាន់នឹងតារីទេព្រោះគាត់ថាពួកនាងទាំងពីរនេះមិនចេះរស់នៅដូចជាពួកយើងតែនាងកល្យាណនោះមិនទាន់ដឹងហេតុផលស្អីផងស្បតែមកតែកំភ្លៀងក្មួយអញ្ចឹងហើយក្មួយក៏តតដៃដើម្បីការពារខ្លួនទៅតែអត់និយាយមិនក៏ឯងធ្វើការផ្ទៃប្រហែលអញ្ចឹងនាងម៉ាក់អកូនសុំទោសរឿងនេះកូនគ្មានចេតនាទេម៉ាក់អ៊ំរយថអីនេះគេផងណានេះគេឈឺខ្លាំងសំតោះពាក្យសំតោះនេះចូលមកជំនួសក្នុងគេទៅជួបគ្រូសែហ៎កុំឲ្យមានចិត្តនេះពេកទៀតបើមានលក្រោយទៀតឯងក៏តែដឹងហើយពួកឯងទាំងពីរគួរតែដឹងខ្លួនយើងសូមប្រាប់ឯងទុកជាមុនឯងនេះទីចំមែនចាស់ឲ្យរឿងអញ្ចឹងកើតឡើងដែរបងរីអញសុំទោសដែលធ្វើឲ្យបងមានបញ្ហាជាមួយអ្នកម៉ាក់អូនអត់ខុសទេក៏យ៉ាងពីនេះងាប់នេះទៅដឹកស្រីផ្ទះនាងផនមកជើងទៀតមកអូយពូអើយចុះមកតោះតោះខាងមកធ្វើស្រួលបងហើយផៅរហូតហើយគ្មានពេលឈប់ផងដល់ពួកឯងមិនទៅបានណាទៅគោះគ្នាវាគ្មានអីដឹកមកអូផៅយ៉ានេះចាំពីផងច្បោស្វាយអញគិតស្វាយស្វាយអត់សំខាន់តែកូនគាត់វើយណ៎ណាពូទៅដឹកស្រូវចាស់វិផនក្បាលហ្នឹងព្រួយខែហ្នឹងចាស់គាត់ច្បោស្វាយខ្ញុំពូអត់ឃើញស្វាយស្រាប់ក្នុងដើម្បីបុកអំបិលម្ទេសមកមែនទេឃើញស្វាយអំបិលម្ទេស
អញសក់ទីបាត់បោកអាណែបាយដៃរាប់អីទេឆាប់ទៅហើយត្រឡប់មកវិញកុំឲ្យទៅជប់ទៅបានហើយអូអារឿងនឹងពូកុំព្រួយខ្ញុំចេះដឹងហើយដឹងអស់ហើយពូធៀបតែខ្លួនបុកអំបិលប្រទេសអីស្វាយត្រឡប់ឲ្យពូខ្ញុំទៅបានហើយព្រួយស្អាតដៃពូប្រកែអាក្លុកស្វាយនឹងឆ្ងាច់ខ្ញុំចូលចិត្តអូខេអូខេស្អីទៅមិញក្បាលឡើយបាយបាយពូពេលដែលគ្មានបងសុំទុកលោកលើកនេះទុកអញអ្នកបញ្ចេញសារដែរឲ្យមើលម្ដងអញបើកវិញបត់សោតអញមានច្រើនជាងឯងឆ្ងាយហើយនិយាយដូចត្រូវប៉ុន្តែខុសឯងចង់មើលនេះសមត្ថភាពអញហើយប្រកាសជាខកបំណងហើយអរញ្ញាញើយអញមិនត្រឹមតែប្រកែអាខាងបើកោយុនតលេថងអីហ្នឹងទេឡានពួកអញជំនាញដែរអរញ្ញាអើយអញមិននៅមកឯងយូរទេដូចជាអញមិនដឹងសោះធម្មតាមនុស្សយើងប្រកាគេមិនដែរអួតនឹងងាត់ស្ដែងក្ដែងអីទេគេបញ្ចេញទៅតាមសមត្ថភាពរបស់គេយល់ទេគេមិនបញ្ចេញទេទៅតាមមាត់អួតពីឯងអត់ប្រយោជន៍ទេជឿអញទេអើយបានហើយឡើងកោយុនឯងនៅរេដល់ដល់ណាទៀតណានោះឯងមើលសួរចាជ្រាបជ័យរៀបនឹងលិចទេតាំងតិចទៀតយកបឡូវហើយតែយកហ៎ស៊ីកញ្ញោបអាពុហុងជាមិនខានទេបើបិទមាត់ដល់សំអីបងឯងនេះទៅអាកញ្ញាញ់បិចិត្តកែងបត់ហូលោហិតដូចទឹកស្ទឹងសង្កែទៅអើយអូយទៅអាឡូយទៅឡូយអាឡូយអាយចាំមើលពីអញបើកឡូយយើងទៀតអាយចឹងណាអែមិនឆេះម៉ាស៊ីនបាច់ខុសសោះអាយមិនសាណាយSchool one day, school one day, school one day.
ំពីងហើយអាក្បួនមកនេះបាច់បាច់ឯងអាចខ្លាចខ្លួនឯងចឹងហ្នឹងនេះនេះឯងបាត់ថាឯងជួងឯងបោតតែបោឯងឯងឃើញទៅណាម៉ែឯងក៏បាច់បាច់អោឯងធ្លាក់ឯងតែខ្ញុំភ័យភ័យណាភ័យតែខ្លាចកាប់ចូលយកដងណាឯងសម្លាញ់ពិតទៀតអើយអ្នកខ្លាចគេមិនចេញមុខព្រះតាចូលទេបងខ្លាចឯងណាឯងបាទចូលហើយបងខ្លួនអាចដល់ទៅហើយអពៀងអាយអាយខ្ញុំមានខ្លួនមានតើវិញអូអើយអូអូមានទេអពីខោពីអេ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  why Mary loves the lamb you know.អាពីកោយកតបតាពីខ្លាចឲ្យយកអាអបើកោយន់ខ្លាំងមិនចាញ់ខ្លាំងទេអូពួតសឹកខ្លួនឯងជំនាញខ្ញុំអត់ណាស់ដឹងណាបន្តទៅអញកន្លែងមិញឯងទីអញធ្លាក់ទឹកដែរតើអីខ្ញុំក្រៃតែមូតថាឯងខ្លាំងអីមិនចាញ់មិនខ្លាំងទៀតទៅសុទ្ធតែជំនាញសុទ្ធតែខ្លាំងអត់ចង់អស់គ្នាសើអស់គ្នានោះបងចង់មើលបែរមុខតិចមើលមើលមុខអាពួកអ្នកបើកោយន់ខ្លាំងនេះមើលបែរមុខដេចឆ្ងាញ់ឆ្ងាញ់ណាស់ហើយនោះឯងមើលមេចុះទៅផ្ទះវិញទៅមើលប្រហុងធ្វើមិនឯងអាចដល់គេដល់កៅស្ងួតទៅខ្ញុំទៅThank you.
ទៅជួយហ៎អត់ទៅស្ងប្រុសកុំឃើញហើយកុំយ៉ាងម៉េចទៅតាំងទឹកស្មានឹងបានត្រឡប់មកវិញពួកឯងវាយ៉ាងម៉េចនេះហឹងគ្រប់យ៉ាងមកពាក់លងនេះហើយមិនមកពីអញវិញទៅសាការអួតបោះអីហ្នឹងសុទ្ធតែខ្លួនឯងចឹងចេះបើកគោយន្តស្ទាត់ជំនាញមានអីຕ້ອງក្រោយលាក់លើគោយន្ត20ចង្វាក់វាជារឿងធម្មតាទេអារឿងឃ្លាត់នោះដូចពាក្យចាស់លោកពោលថាអញ្ចឹងតម្រេកជើងបួនគង់មានឃ្លាត់អ្នកប្រាជ្ញាស្ទាត់គង់តែមានភ្លេចម្ដងមកកាលអញ្ចឹងហើយហើយឯងចាត់ទៅខុសអញមែនតែការឃ្លាត់បងឯងអញវិញនឹងទៅហើយឯងវិញស្អីវិញងាប់ភាសាការអួតបងឯងហ្នឹងបានហើយបានហើយអញឆ្លងណាតែងាប់នេះដាក់បាយស្រូវវិញភាសាជាងបាទពួកឯងឡាយតែប្រកែកគ្នាយកឈ្នះយកចាញ់អញ្ចឹងហ្នឹងកាលបានចប់ទៅអូខេពូស្តុបស្លេះវាចាត្រឹមហ្នឹងក៏បានដែរដើម្បីសេចក្តីសុខបងពូត្រីលំដពេលដែលគ្មានបងសុំទោសលោកអើពូនិយាយថាមីងខនពេលណាគាត់ត្រឡប់មកពីពេទ្យវិញដាក់ចិត្តណាព្រោះថាចាយយើងឈឺមិនជាសោះយើងមិនដឹងនិយាយថាម៉េចទេអពូហើយកូនពូឈ្មោះលីតូនហ្នឹងអត់មកមើលកូនគាត់ទេវាជាប់រវល់រស៊ីតើវាមានពេលណាមកមើលកូនវានោះធ្វើអញ្ចឹងអត់ត្រូវទេពូម៉ែឪចាស់ហើយគាត់ដាក់បន្ទប់ឲ្យគាត់ទៀតអញ្ចឹងគេមិនហៅថាកូនកាត់ធ្នូទេពិតមែនណាអាដាមហើយនិយាយនេះត្រូវចិត្តអញដងហ្នឹងគឺឲ្យត្រូវទៀតហើយអូអើថ្ងៃមុខហ៎ពួកឯងធ្វើជាឪពុកគេធ្វើជាចិត្តាគេហ៎ឯងនឹងបានដឹងហើយជីវិតមនុស្សវាយ៉ាងម៉េចបានហើយដល់នេះដាក់បាយស្រូវហើយអញទៅដេកស្អែកធ្វើការទៀតបាទពូកូនរីអាយនេះមិនជិះធ្វើប្រហែលមែនតើឯកសារដែលតាក់ទងទូទាត់ជាមួយនឹងប្រាក់ចំណូលក្រុមហ៊ុនហ្នឹងមិនក៏ឯងធ្វើបានអញ្ចឹងហ៎សុំទៅបងរសាឯកសារនោះខ្ញុំបានដាក់នៅលើតុនេះគេបើឯងបានដាក់នៅលើតុនោះគឺវាអត់បាត់ទៅណាទីនឹងឯងចង់ដោះសាអីនេះគេតែនេះនេះទីតែធ្វើចាំមិនសមទេណា
វាមិនសមយ៉ាងម៉េចនេះវាបានធ្វើបាត់ឯកសារទូទាត់ប្រាក់ទៅលោកក៏ថាអត់សមទៀតតែខ្ញុំគិតថាគាត់មានចេតនានេះនេះលោកកាន់ចឹងវាខ្ញុំគ្មានកំណត់ចឹងទេតែយើងគួរតែសើមកគេដល់ការប្រសិនទៅណាណែលោកឯងគិតថាខ្ញុំជាមនុស្សគ្មានហេតុផលអញ្ចឹងឯងប៉ារាជាកូនតែទីនេះគ្មានកិច្ចការរបស់លោកឯងលោកឆាប់ចេញទៅតែនៅនឹងរូសាណែជាងនេះលោកចង់មានបញ្ហាម៉េចណែបងកូនស្លាប់ទៅធ្វើការវិញចឹងខ្ញុំអរគុណណែបាទអាយនេះធ្វើការមិនយកចិត្តទុកដាក់សោះឯកសារប្រាក់ចំណូលរបស់ក្រុមហ៊ុននោះវាសំខាន់ណាស់ថាឥឡូវបាត់ចឹងត្រូវធ្វើម៉េចទៅនាងត្រៀមខ្លួនបកស្រាយជាមួយម៉ាក់អ៊ំមកហើយទៅអ៊ំឯងមានរឿងអីហ្នឹងម៉ាក់អ៊ំចេញមកគឺល្អហើយនាងគេមានរឿងចង់ជម្រាបម៉ាក់អ៊ំស្ដាប់មានរឿងអីទៅណាគីឯកសារទូទាត់លុយរបស់ក្រុមហ៊ុនហ្នឹងត្រូវបានបាត់ហើយហ៎ថាម៉េចឯកសារទូទាត់ចំណូលក្រុមហ៊ុនត្រូវបាត់បាត់យ៉ាងម៉េចទៅកើតទៅហ៎ហ៎គឺណែគឺអញ្ចឹងម្អងគឺកូនត្រីហ្នឹងណាគេធ្វើឲ្យបាត់ឯកសារទូទាត់ចំណាយចំណូលរបស់ក្រុមហ៊ុនបណ្ដឹងថាគេទៅបាត់នៅទីណាទេនេះឯងធ្វើការយ៉ាងម៉េចអ្នកម៉ាក់ឯកសារនោះខ្ញុំបានដាក់លើតុរបស់នីគីតែពេលនេះមិនដឹងថាវាបាត់ទៅណាទេបើនាងទុកឲ្យលើតុយើងមែនណាវាមិនបាត់ទៅណាទេព្រោះនៅក្នុងបន្ទប់របស់យើងគ្មានអ្នកណាម្នាក់ហ៊ានចេញចូលផ្ដេសផ្ដាសទេវាជាការបិទម៉ាក់ក៏បានដាក់នៅលើតុរបស់នីគីមែនបាទហ្នឹងឯងនេះដូចជាគ្មានការយកចិត្តលើការងារសោះការងារក្រុមហ៊ុនយើងនេះបើមានបុគ្គលិកធ្វើការដូចជាឯងអញ្ចឹងនេះច្បាស់ជារលាយហន់ហោចអស់ហើយចោលមកសៀតណាតាយើងតិចគេI'm going to go to the hospital.
្លឹកចាក់ផ្លាស់ស្លឹកថ្មីបន្តក៏ដល់តែទីក្ដីដល់ឡាក់គូពីបងនឹងអូនថ្ងៃខ្លួនបានទេអូនអើយអូនអើយអូនបាត់តាអរេដល់ពេលបងទៅឡាយគ្រប់ទាំងហាប់ចេញចូលរបស់បងណាអូនអូនបាត់តាហេបកែខាងនឹងដល់ហើយស្មីតរូបថតកោះវាមិនចង់នៅលេងឲ្យដែរអឺទោះបីជាហៀអាក្រក់ជួចិត្តដាក់មានអត់តែក៏ដោយតែអាវិញស្នេហារវាងគានឹងអ្នកស្រីផានិតាថាគេបត់សុខថាជិះអាចនិយាយបានថាជាស្មាគពូលតែមកពូលចឹងគឺរំបានយូរទេលបងហើយអីចង់ដាក់តម្រៀងឲ្យហៀអានេះខ្លីមែនទីលបងមិនជឿតាមកបង្គំគូស្មាហាហើយវាធ្វើឲ្យមិនជឿវាកើតរោគ stress ហើយបង្កើតរោគ stress ធ្វើឲ្យយើងនេះវាស្មុគស្មាញធ្វើឲ្យគូក្បាលយើងនេះវាច្របងច្របងចង់កោតក៏ផ្ទុះសក្តិជាស្លាប់តែម្ដងហ៎អាចជួយឲ្យដឹងមានតាមអត់ឡាគឺធឺវិឡាគឺឡាគឺធឺស្មានតែវាដឹងតាមក្បួនតាមផ្លាតខំស្ដាប់ហ្នឹង